ព្រះនាងនរោត្តមចេនណាទ្រង់យាងចុះទៅខេត្តបន្ទាយមានជ័យនិងបានចូលរួមធ្វើនំបញ្ចុកសម្លប្រហើរជាមួយអ្នកផលិតមេតិកាធ្វើម្ហូបបែបជនបទឈោមស្រីផាចចែកជូនអ្នកភូមិពិសាដោយសពព្រះរាជហឫទ័យចំពោះស្រីផាចអ្នកផលិតមេតិកាធ្វើម្ហូបបែបជនបទព្រះនាងបានកោតសរសើរយ៉ាងខ្លាំងចំពោះការផលិតវីដេអូដែលលើកកម្ពស់ម្ហូបខ្មែររបស់អ្នកផលិតមេតិការូបនេះដោយនាថ្ងៃទី18ខែកុម្ភៈឆ្នាំ2024នេះព្រះនាងបានចុះទៅចម្អិននំបញ្ចុកសម្លប្រហើរនិងយាងដំណើរដោយកង់ជាមួយទស្សនវិជ្ជាស្រុកស្រែចម្ការព្រមទាំងបានបេះបន្លែធ្វើជាល្បោនំបញ្ចុកបង្ហាញភាពសាមញ្ញដោយរាជធម្មតាក្រោយពីចម្អិនរៀបចំរួចរាល់ព្រះនាងបានយាងចែកនំបញ្ចុកនិងបានគង់លើកន្ទេលផ្ទាល់សោយនំបញ្ចុកជាមួយអ្នកភូមិក្មេងចាស់ប្រុសស្រីជាមួយស្នាមញញឹមយ៉ាងកក់ក្តៅព្រះនាងនរោត្តមចេនណាបានបង្ហោះសារលើបណ្ដាញសង្គមព្រះនាងផ្ទាល់ថានេះគឺជាកិត្តិយសដ៏ធំធេងមួយរបស់ខ្ញុំដែលបានចូលរួមលើកតម្កើងម្ហូបខ្មែរជាមួយបងស្រីផាចហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានចូលរួមគាំទ្រនិងជួយចែករំលែកលើម្ហូបខ្មែរហើយអារម្មណ៍មួយនេះពិតជាកក់ក្ដៅពេកក្រៃនិងជាអនុស្សាវរីយ៍ដ៏ជ្រាលជ្រៅបំផុតដែលខ្ញុំនឹងរក្សាទុកជារៀងរហូតមិនអាចបំភ្លេចបាន។